នេះសួស្តីពុកម៉ែបងប្អូនឃើញទេអូយមើលទេសភាពទឹកចូលនិយាយពីអស់ទាស់ឃើញទេទឹកចូលអូយមកពួកនោះគេផឹកគេហៅខ្ញុំហើយតែប្រហែលជាមិនបានផឹកគេទេមើលទៅឃើញទេសិតតែកលាករនេះមករកទេសភាពងាយទេលោកអើយងាយជួបជុំនេះធម្មជាតិអាកាសធាតុល្អស្មើនេះចូលប្រហែលជាម៉ោងជិតប្រាំមួយល្ងាចហើយបងប្អូនមានភ្នំមានបឹងនេះដើមរាំងនេះបងប្អូននេះដើមរាំងចូលទៅមើលក្រុមនោះបន្តិចគេធ្វើអីគេនោះអូនាំគ្នាអញ្ចឹងចំឡណែគេនាំគ្នាអត់ផឹកស្រាផងហ្នឹងអត់មានផឹកស្រាអីផងហ្នឹង ស្រា ចង់មកអូអាកាសធាតុដែរតា អាចចត់លុយលុយ អត់ទេបងអត់ជាប់បងម៉ែនេះទៅថតតិច ហ៎ថ្ងៃត្រូវហើយ បាទទៅញ៉ាំមើល ថ្ងៃម៉ោង9នេះខ្ញុំ ចន់យ៉ាសបាយរបស់គាត់មើលទៅមើលទេសភាពខាងនេះមានសាច់អាំង ទៅ